តបពីបានទស្សនកិច្ចនៅខាងបង VP.Start នេះហើយគឺខ្ញុំឃើញមាន feel នៅក្នុងការងារបច្ចេកវិទ្យានេះគឺមានច្រើនធ្វើឲ្យខ្ញុំចាប់អារម្មណ៍ទៅនឹងការងារពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យាដំបូងគឺខ្ញុំអត់ទាន់ដឹងថានៅក្នុង technology ហ្នឹងការងារអ្វីខ្លះដែលវាត្រូវនៅនឹង technology ដើម្បីឲ្យត្រូវច្បាស់លាស់គឺមានភាពសពិចសពិលថាចាប់យកជំនាញណានៅក្នុង technology ហ្នឹងឲ្យពិតប្រាកដប៉ុន្តែក្រោយពីបានមកក្នុងចូលរួមស្ដាប់បងបាន present ឲ្យមកមុខជំនាញជាច្រើនដែលតាក់ទង technology ដែលអាចឲ្យខ្ញុំនឹងមាន information គ្រប់គ្រាន់ក្នុងការសម្រេចចិត្តឲ្យបានត្រឹមត្រូវតាក់ទងទៅនឹងមុខវិជ្ជាដែលខ្ញុំរៀននៅថ្ងៃអនាគតគឺយើងត្រូវរស់នៅជាមួយវាគឺមួយជីវិតតែម្ដងអញ្ចឹងទាមទារឲ្យមាន information ឲ្យបានច្រើនដើម្បីសម្រេចចិត្តឲ្យបានច្បាស់លាស់